បាទជាស្រ័យផងដោយសារតែអកបាទអត់សូវស្រួលខ្លួនដែរផ្ដាសាយអធិស្ឋានតោះយើងតទៅមុខទៀតតទៅនឹងចំណេះតំណងដោយពាក្យសម្ដីមិញយើងនិយាយពី verbal communication ហើយនឹង non verbal communication ការតំណែងតំណងដោយប្រើប្រាស់ពាក្យសម្ដីនិងមិនប្រើប្រាស់ពាក្យសម្ដីបាទឥឡូវយើងមើលការតំណែងតំណងដោយប្រើប្រាស់ពាក្យសម្ដីមានអីខ្លះភាសាពាក្យពេចន៍បាទពាក្យពេចន៍មិនដឹងថាសេខុសសេត្រូវណាបងប្អូនសូមអធិស្ឋានដោយសារតែពេលខ្លះភាសាខ្មែរដល់ពេលយូរទៅពាក្យដែលខានប្រើយូរពេកអាចភ្លេចអាចផ្លាត់អីចឹងណាសូមអធិស្ឋានផងបងប្អូនបាទអញ្ចឹងការប្រើពាក្យពេចន៍ការប្រើភាសាពាក្យពេចន៍គឺសំខាន់នៅក្នុងការទំនាក់ទំនងភាសាពាក្យពេចន៍នោះទី1គឺស្ដែងចេញពីចេតនាដែលយើងចង់មានទំនាក់ទំនងហើយទី2គឺតកតងជាមួយនឹងគោលដៅដែលយើងចង់តកតងទៅនិយាយធ្វើម៉េចឲ្យចូលប្រធានបទដែលយើងចង់សម្ដៅទៅរកហើយចំណុចមួយទៀតនោះគឺភាសាដោយយើងប្រើការគោរពបាទគោរពដៃគូសន្ទនាមួយយើងដៃគូទំនាក់ទំនងមួយយើងនឹងដោយគោរពនិងផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកបាទនេះគឺហើយត្រូវភាសាហ្នឹងត្រូវប្រើប្រាស់ត្រូវគិតផងថាជាភាសាគួរសមនិងមិនគួរសមបាទ polite word ឬក៏ impolite យើងត្រូវតែប្រើភាសាដែលមានលក្ខណៈគួរសមបាទនេះជាអ្វីដែលធ្វើឲ្យទំនាក់ទំនងរបស់បងប្អូនធ្វើឲ្យកាលណាយើងនិយាយគោរពគេហាក់ដូចជាផ្ដល់ឱកាសគោរពខ្លួនឯងផងដែរពីព្រោះកាលណាយើងគោរពអ្នកដទៃនឹងគោរពយើងវិញបាទអញ្ចឹងនេះការគោរពអ្នកដទៃវាហាក់ដូចជាផ្ដល់ឱកាសឲ្យតម្លៃខ្លួនរបស់យើងអញ្ចឹងបាទដូច្នេះសង្ឃឹមថាបងប្អូនយល់ហើយមួយទៀតការសួរការស្ដាប់ឬក៏ឆ្លើយតបការឆ្លើយទៅនឹងសារនឹងវិញក្នុងភាសាសន្ទនាជាពាក្យសម្ដីសំខាន់ភាសានិយាយហើយយើងត្រូវយកចិត្តទុកដាក់ស្ដាប់គាត់និយាយស្ដាប់ដៃគូយើងនិយាយឲ្យដឹងសេចក្តីហើយប្រើសំណួរទៅវិញដើម្បីឲ្យវាមានគេហៅថា active នៅកន្លែងណាមិនច្បាស់លាស់សូមឲ្យគាត់បញ្ជាក់ថាមិនច្បាស់លាស់ឬក៏យើងអាចសួរចំណុចនឹងឡើងវិញដើម្បីបញ្ជាក់ថាយើងយកចិត្តទុកដាក់ចំពោះការសន្ទនាមួយនេះមួយទៀតយើងស្ដាប់ឲ្យដឹងរឿងហើយចំពេលខ្លះគេសួរយើងវិញគឺយើងត្រូវតែឆ្លើយឲ្យចំគោលដៅតកតងនឹងអ្វីដែលគូសន្ទនារបស់យើងចង់ដឹងបាទនេះគឺជាចំណុចសំខាន់ផងដែរនៅពេលដែលយើងប្រើប្រាស់ទំនាក់ទំនងតាមរយៈពាក្យសម្ដីជាពិសេសគឺតកតងទៅនឹងបុគ្គលមួយចំនួនដែលមានមុខរបរដូចជាខ្ញុំឧទាហរណ៍ដូចជាផ្នែកលក់ណាបុគ្គលិក sale ជា seller គឺសំខាន់មែនទែនការស្ដាប់និងការឆ្លើយតបមួយទៀតតកតងនឹងក្រៅពីផ្នែកលក់គឺអ្នកផ្ដល់សេវាព័ត៌មានអ្នកផ្ដល់ព័ត៌មានមួយទៀតអ្នកផ្ដល់ប្រឹក្សាយោបល់បាទនិយាយឲ្យចំទៅអ្នកប្រើប្រាស់គំនិតឬក៏អ្នកលក់ហាងសេវាកម្មប្រឹក្សាយោបល់ឬក៏ជាទស្សនៈឬក៏ជាគំនិតអីគឺការប្រើប្រាស់ភាសាបែប verbal communication គឺសំខាន់មែនទែនចំពោះពួកគាត់ដូចជាមេធាវីដូចជាអីហ្នឹងគឺទាមទារឲ្យមានគេហៅថា VOUR ស័ព្ទណាអ្នកដែលមាន VOUR ហើយអាចក្តោបនៅតកតងនឹង listening តកតងនឹង questioning ហើយ answering ហ្នឹងចំពោះសំណួរចម្លើយបានច្បាស់លាស់នេះខ្ញុំចង់ឧទាហរណ៍ខ្លះៗអំពីមុខរបរអ្នកដែលត្រូវប្រើប្រាស់ភាសាក្នុងការទំនាក់ទំនងបាទចំពោះការទំនាក់ទំនងដែលមិនមែនជាពាក្យសម្ដីបាទដោយមិនប្រើប្រាស់ពាក្យសម្ដីរួមមានដូចជាភាសាកាយវិការគេហៅ body language បាទ body language គឺជាភាសាកាយវិការដែលយើងមនុស្សគ្រប់រូបពេលនិយាយគាត់តែមានកាយវិការទឹកមុខញាក់ចិញ្ចើមញាក់ស្មាធ្វើដៃធ្វើជើងបាទ body language គឺជាភាសាមួយដែលជាគាត់ថាជាកាយវិការដែលយើងអាចដឹងណាហើយវាក៏ជាភាសាដែលយើងប្រើជាលក្ខណៈអន្តរជាតិផងដែរជាមួយនឹងតកតងនឹងអ្នកកោថ្លង់គេមានភាសាកាយវិការរបស់គេនេះគេហៅថា body language មួយទៀត
ការតំណាក់តំណងដោយមិនប្រើប្រាស់ពាក្យសម្ដីមួយទៀតដូចជាការបញ្ជាក់ពីទឹកមុខការធ្វើទឹកមុខថាគាត់យល់ព្រមអូខេឬក៏ឆ្ងល់ទឹកមុខឆ្ងល់ឬក៏ទឹកមុខរីករាយឬក៏សប្បាយចិត្តនៅពេលដែលយើងបានបញ្ចេញយោបល់និយាយជាមួយគាត់អីយើងអាចដឹងតាមរយៈទឹកមុខដោយការយកចិត្តទុកដាក់មិនយកចិត្តទុកដាក់អីយើងអាចដឹងបាទមួយទៀតតំណាក់តំណងតាមខ្សែភ្នែកបាទបើតែមិននិយាយប៉ុន្តែគ្រាន់ថាពេលខ្លះយើងអាចមើលភ្នែកដឹងក្នុងការតំណាក់តំណងគឺมันអាចចោលបានទេតកតងជាមួយនឹងខ្សែភ្នែកបាទការតំណាក់តំណងខ្សែភ្នែកគឺសំខាន់មែនទែនដោយបញ្ជាក់ថាយើងកំពុងតែយកចិត្តទុកដាក់ឬមិនយកចិត្តទុកដាក់ទៅលើអ្វីដែលពួកដែលដៃគូយើងកំពុងតែនិយាយណានឹងជារឿងសំខាន់ហើយតំណាក់តំណងខ្សែភ្នែកគឺយើងអាចដឹងបានថាគាត់និយាយបើយើងអ្នកស្ដាប់ណាគាត់និយាយពិតឬក៏មិនពិតបានចំណុចមួយទៀតគឺតកតងជាមួយនឹងកាយវិការ gesture បាទ gesture នៅពេលដែលយើងទំនាក់ទំនងគ្នាកាយវិការដែលយើងបញ្ចេញទៅវាមានន័យច្រើនបាទវាមានន័យច្រើនដូចរបៀបចាប់ដៃដូចរបៀបអោបថើបនៅពេលស្វាគមន៍គ្នារបៀបចង់និយាយថាកាយវិការដែលយើងប្រើនៅពេលដែលយើងកំពុងនិយាយណាបាទនឹងក៏ជាបញ្ជាក់ពីសញ្ញាមួយថាគាត់កំពុងតែចាប់អារម្មណ៍ឬមិនចាប់អារម្មណ៍ទទួលយកឬមិនទទួលយកនៅអ្វីដែលយើងនិយាយហើយនឹងវាអាចបញ្ជាក់ពីអេយ៉ាបទផ្សេងទៀតផងដែរបាទអេយ៉ាបទថាគាត់ឌឺដងអាកប្បកិរិយាប្រឆាំងឬក៏ចង់បង្កទំនាស់យើងអាចដឹងតាម gesture នឹងបានបាទពេលយើងតំណាក់តំណងអញ្ចឹងយើងក៏គួរតែចាប់អារម្មណ៍ដែរតើទៅនឹងកាយវិការរបស់ការនិយាយស្ដីអីបាទមួយទៀតតើទៅនឹងចំហពេលឈរនិយាយអ្នកខ្លះនិយាយដោយមានទំនុកចិត្តលើខ្លួនឯងចំហគេរឹងមាំហើយនឹងសមរម្យនឹងមើងម៉ាត់តែអ្នកខ្លះដោយការឈររបស់គាត់យើងគ្រាន់តែឃើញយើងអាចដឹងថាគាត់អត់មានទំនុកចិត្តអញ្ចឹងព័ត៌មានដែលគាត់ផ្ដល់ឲ្យអាចពិតខ្លះមិនពិតខ្លះបាទឬក៏យើងអាចយល់បានថាចំហរបស់គាត់អាចថាគាត់កំពុងតែភ័យកំពុងតែខ្មាស់ឬកំពុងតែអីចឹងបាទអញ្ចឹងចំហជាពិសេសចំពោះគ្រូបង្រៀនចំហគឺសំខាន់បាទនៅពេលដែលយើងតំណាក់តំណងជាមួយសិស្សបើសិនជាយើងឈរនៅពីលើសិស្សឲ្យច្រត់ដៃនៅលើតុសិស្សវាជាចំហមួយដែលគេហៅថាខុសគរុកោសលគ្រូបាទការឈរឬក៏ការអង្គុយលើតុកូនសិស្សហ្នឹងគឺមិនមែនជាការប្រសើរទេហើយនៅក្នុងការងារដូចគ្នា manager ដែលមកនិយាយជាមួយនឹងបុគ្គលិករបស់ខ្លួនដោយប្រើចំហបែបអង្គុយលើតុឬក៏មកឈរពីលើយើងចំនោះបញ្ជាក់ថាពួកគាត់ហាក់ដូចជាចង់គ្រប់គ្រងយើងទាំងស្រុងតាំងពីកិច្ចការផ្ទាល់ខ្លួននិងកិច្ចការងារនេះវាអាចបញ្ជាក់បានអញ្ចឹងណាអញ្ចឹងសូមបងប្អូនជួយអង្កេតមើលបន្ថែមទៀតនៅអ្វីដែលខ្ញុំបាននិយាយបាទវាអាចមានន័យអ្វីដែលមានន័យជ្រៅឬក៏អាចច្រើនជាងខ្ញុំយើងនេះទៀតណាអញ្ចឹងសូមបងប្អូនចាប់ដើមអង្កេតពីថ្ងៃនេះតទៅនៅពេលដែលបានស្ដាប់វីដេអូនេះ